មកសការផងទៀតលោកម្ចាស់ដែលកំពុងចូលរួមមើលតាណាអាត្មាធ្វើការឡាយនិយាយចង់និយាយរឿងកឋិនពីបីម៉ាត់ខ្ញុំមិននិយាយច្រើនទេព្រោះកឋិនកន្លែងណាប្រទេសដែររឿងកឋិនហ្នឹងឲ្យតបនកឋិនណាទេកឋិនឯដែលទេអីផ្សេងមិននិយាយច្រើននេះចង់និយាយរឿងកឋិនពីបីម៉ាត់ហើយនឹងនិយាយពីរឿងការប្រើប្រាស់មិនការប្រើប្រាស់គឺការបដិបត្តិជាមួយពុទ្ធរូបការសាងរូបព្រះខ្ញុំនិយាយស្រួលស្ដាប់ថាធ្វើរូបព្រះហ្នឹងណាអញ្ញោមបានគិតឡើងនឹងតិចអាត្មាចង់និយាយអំពីរឿងអតីតកាលពីសម័យព្រះបន្តិចតាមដែលមានមកនៅក្នុងសម័យព្រះតាមដែលបានចារមកប្រវត្តិនឹងវត្តដែលប្រពុតចំប្រសាគង់នៅយូរបានយូរបានយូរជាងគេញឹកជាងគេនឹងគឺវត្តចេតពុនប្រហែលជិត25ឆ្នាំវត្តចេតពុនខ្ញុំខ្ញុំថាឮតិចហើយមិនមែនឮតិចទេខ្ញុំលើបានស្ដាប់បានអត់ស្ដាប់បានច្បាស់ទេចង់និយាយខ្ញុំបានស្ដាប់ថាវត្តដែលប្រពុតគង់ចាំប្រសាបានច្រើនជាងគេនឹងវត្តចេតពុនហើយកន្លែងដែលសំដែងធម៌ញឹកជាងគេនឹងក៏វត្តចេតពុនមនុស្សច្រើនជាងគេនឹងក៏វត្តចេតពុនដែរហើយអ្នកដែលយល់ធម៌ណាមិនបាច់និយាយថាត្រាស់ដឹងទេចង់និយាយថាអ្នកដែលយល់ធម៌ពិតនឹងក៏ច្រើនជាងគេវត្តចេតពុនដែរគឺកន្លែងនឹងមកកន្លែងក្លឹមហើយវត្តចេតពុនវត្តចេតពុននឹងសេដ្ឋីគាត់អ្នកកសាងតែបើយើងហៅឥឡូវយើងហៅស្រួលស្ដាប់ណាភាសាស្រួលស្ដាប់ថាបែបអកញាឯកឧត្តមអញ្ចឹងណាសម័យមុនសេដ្ឋីហើយសេដ្ឋីហ្នឹងគេមានតំណែងមកគេដែរតែកាលណាយើងមានទ្រព្យដល់លំដាប់របស់គេហ្នឹងគឺពរិជាគេហៅទៅតាំងហើយមិនមែនអ្នកមានក្រៅផ្លូវការទេគឺអ្នកមានសម័យមុនហ្នឹងឲ្យតែមានទ្រព្យដល់កម្រិតរបស់គេហ្នឹងគឺពរិជាហៅទៅតាំងហើយខាងថានឯងតំណែងស្អីជាស្អីជាស្អីហើយយកទៅប្រើហើយអានឹងសេដ្ឋីសម័យមុនអាណាថាបិណ្ឌកសេដ្ឋីហ្នឹងគាត់ជាម្នាក់ក្នុងហ្នឹងនិយាយតិចចុះបើកពងកញ្ចក់និយាយរឿងគាត់បន្តិចចុះបើបានជានិយាយទៅហើយសេដ្ឋីឬអកញ្ញាឬឯកឧត្តមសម័យមុនហ្នឹងពេលដែលគាត់បានទទួលងារពីពរិជាហើយកិច្ចការដែលគាត់ត្រូវធ្វើទី1ផ្ដាល់ទីប្រឹក្សាជាទីប្រឹក្សាឲ្យពរិជាវាតកតងមិនមែនតកតងរឿងកំណត់គ្រប់គ្រងប្រទេសប៉ុន្តែវាតកតងរឿងរកស៊ីអញ្ចឹងណាបើមិនដូច្នេះទេគាត់ធ្វើទូនីតិក្នុងការជួយជ្រោមជ្រែងជួយចំណាយលុយកាក់ដែលខ្លួនមានហ្នឹងបងទៅឲ្យពរិជាដើម្បីជួយប្រជាពលរដ្ឋអានឹងសេដ្ឋីសម័យមុនណាតាមដែលអាត្មាធ្លាប់ដឹងប្រវត្តិមកគឺអញ្ចឹងហើយតែកន្លះខែហ្នឹងគឺទៅគាល់ស្ដេចម្ដងហើយពរិជាហៅទៅជុំនេះម្ដងហើយអាណាថាបណ្ឌិតកសេដ្ឋីហ្នឹងគាត់ជាអ្នកយល់ធម៌ហើយគាត់ជាសោតាបានបងដល់ពេលគាត់ជ្រះថ្លាគាត់ប្រគេនវត្តមួយហ្នឹងហើយវត្តចិត្តពុនញោមដែលលើលោកចំណាំសូត្របើស្រុកយើងសូត្រធម៌ប្រែប្រហែលជាលើដែរហ្នឹងសម័យនោះឯងព្រះមានវិភាកព្រះអង្គគង់នៅក្នុងក្រុងសាវត្ថីក្នុងអារាមឈ្មោះចេតពុនជារបស់អាណាថាបណ្ឌិតកសេដ្ឋីណា
គឺលឺតែអញ្ចឹងហើយអាណាតបណ្ឌិតកសិទ្ធិនឹងគាត់ល្បីអ្វីដែលអាត្មាចង់និយាយនោះបរិស័ទសម័យមុនពួកអ្នកជ្រះថ្លានៅក្នុងពុទ្ធរាប់ចាំតាំងពីព្រះរហន្តអាណាគាមីសកតាគាមីសោតាបានរហូតដល់ពុទ្ធជនធម្មតាពួកអ្នកជ្រះថ្លាអ្នកពួកអ្នកយល់ធម៌ទាំងឡាយមួយពួកអ្នកជ្រះថ្លាពិតនៅក្នុងព្រះពុទ្ធមួយណានៅក្នុងសម័យនោះណារហូតខ្ញុំស្ដាប់បានតាំងពីនោះរហូតមកដល់ឥឡូវមានកលឺតិចញោមលឺតិចញោមតឡើងសលេងនោះអ្នកជ្រះថ្លានឹងព្រះពិតពីសម័យមុនទាំងអ្នកបួសទាំងកុហកពីសម័យនោះរហូតមកដល់ឥឡូវឲ្យរកឃើញថាណានាមួយយកពុទ្ធរូបទៅពាក់កកអត់មានទេគ្មានណានាមួយដែលធ្លាប់ជ្រះថ្លានឹងពុទ្ធពិតប្រកបណាហើយមានពុទ្ធរូបនឹងពាក់ត្រង់កកឬពាក់ពលឺស្មាទេអត់ធ្លាប់មានសោះឡើយអត់និយាយអ្វីដែលយើងឃើញឥឡូវទេប៉ុន្តែតាមដែលមានមកពីមុនណាតាំងពីសម័យព្រះរហូតមកដល់តឥឡូវឥឡូវនេះអ្នកដែលជ្រះថ្លាក្នុងពុទ្ធពិតយល់ធម៌ពិតជាមនុស្សល្អពិតណារកតែមួយដែលយកពុទ្ធរូបនឹងមកពាក់កកឬពាក់ទៅលើស្មាឬស្អីសំស័កយន់ស្អីទៅលើនឹងឲ្យឈ្មោះថាជ្រះថ្លានឹងព្រះអត់ទាន់មានមួយទេឥឡូវយើងមើលឥឡូវវិញឥឡូវដែលយោមចំណាមនិយមណាព្រះអង្គឲ្យជួយខ្ញុំកណាផងខ្ញុំកណាដល់ពុទ្ធជាទីពឹងណាទៅមើលទៅឆែកមើលកកគាត់ដោះតអាវចេញពុទ្ធឡើងខ្មៅអេសក់ក្អែលនឹងកកណាហើយបើខ្មែរយើងពាក់មួយទេបើថៃវិញដូចរូបស្មាផងនោះតានោះពាក់ចំមកតោនរូបព្រះអូបើថៃជាងខ្មែរយើងទៅទៀតអារឿងពាក់រូបព្រះនឹងយើងនេះគ្រាន់តែកូនបតោងស្អីកកបន្តិចបន្តួចណាបើថៃវិញតែជាពិសេសតកងឡានអូកកគាត់នេះស័ក5នេះជ្រែកជ្រែកនេះពុទ្ធរូបហើយមិនមែនទៅរូបព្រះមួយណានៅរូបអ្នកតារូបលោកតាលោកតាទីដែលល្បីលោកឪអីលោកឪអីសុំបិទលោកតាសួងរបស់យើងនោះតាសួងខ្មែរយើងនោះគឺពាក់ព្រមព្រៀតដែរថៃនេះនិយមជាងខ្មែរទៅរឿងពាក់ហ្នឹងហើយយកពុទ្ធរូបទៅធ្វើតូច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 ទៅដាក់លក់តាមផ្សារអញ្ចឹងក្រាលកទេលក់មកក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 ដេញថ្លៃគ្នានេះអានេះចំនួនទីប្រមាណអានេះចំនួនទីប្រមាណធ្វើពីអីទីពីអីហ្នឹងឡើងថ្លៃនឹងចុះថោកហ្នឹងគឺទីផ្សារហើយរឿងលក់ពុទ្ធរូបនឹងភាពជាក់ស្ដែងមិនអាចបដិសេធបានខ្មែរយើងក៏ពាក់ដែរហើយអាត្មាសូមនិយាយថាអ្នកពិតជាយល់ធម៌អ្នកពិតជាព្រះថ្លាក្នុងពុទ្ធពិតតាំងអំពីសម័យព្រះរហូតមកដល់ឥឡូវណាដែលពិតជាហៅថាអ្នកយល់ធម៌មិនគ្មានណាមួយទាន់ពាក់រូបព្រះទេអត់មានសូម្បីតែមួយដែលពាក់រូបព្រះនៅកកទេពួកអ្នកព្រះរូបព្រះក្នុងកកនៅកកទាំងឡាយនេះខ្ញុំមិនមែនស្រឡាញ់ព្រះទេគឺស្រឡាញ់ខ្លួនអ្នកដាក់រូបព្រះនៅបតោងនៅចកេះនេះក្តីពាក់កកនេះក្តីយកពុទ្ធរូបទៅចម្លាក់ពីលើខ្លួនឯងស្អីស្អីហ្នឹងណាសិតតែពួកអ្នកស្រឡាញ់ខ្លួនទាំងអស់មិនដែលមានណាមួយស្រឡាញ់ព្រះទេធម្មតាការស្រឡាញ់ខ្ញុំបើសិនបើពិតជាការស្រឡាញ់មែនណាតែយើងស្រឡាញ់ស្អីមួយឲ្យចំពីការស្រឡាញ់ធម្មតាហួងហែងរបស់ហ្នឹងឯងខ្លាចរបស់នោះវាខូចវាខាតខ្លាចបុគ្គលវាមិនល្អវាមិនអីចឹងណាខ្លាចវាអាប់អោនតែយើងស្រឡាញ់ណាម្នាក់យើងចង់ឲ្យនំថ្លៃឯងមែនទេខ្ញុំដូចខ្ញុំស្រឡាញ់កូនចឹងខ្ញុំមើលតែខ្ញុំបើខ្ញុំចង់ដឹងថាខ្ញុំស្រឡាញ់ព្រះអត់ខ្ញុំមើលកូនខ្ញុំខ្ញុំដែរចង់ឲ្យកូនខ្ញុំថោកអត់
ចង់ឲ្យវានឹងពិកលពិការចង់ឲ្យវានឹងខ្វាក់ខ្វិនចង់ឲ្យវានឹងងំគេមើងងាយចង់ឲ្យវានឹងកើតរោគកើតគាអត់មានទេខ្ញុំរំពឹងក្នុងចិត្តចង់ទៅឲ្យកូននឹងថ្លៃតែម្យ៉ាងបើបានគេទៅសារកូននឹងវិញអុយដើរញឹមហើយអ្នកស្រឡាញ់កូននេះបើញោមស្រឡាញ់បើញោមស្រឡាញ់ព្រះបានប្រហែលស្រឡាញ់កូនអាត្មាថាមិនអាចពាក់កបានទេមិនអាចធ្វើរូបព្រះអីណាទៅសៀតចកេះសៀតស្អីបចុះបចូលអីណាអត់អាចទេពាក់4 5រុំដូចសបុកពេញពីងអីចឹងអត់អាចទេពូធម្មតាតែយើងស្រឡាញ់ស្អីមួយឥឡូវយើងកុំនិយាយវត្ថុខ្ញុំយើងនិយាយបុគ្គលវិញស្រួលស្រាប់យើងស្រឡាញ់សត្វអីមួយបុគ្គលណាមួយបើពិតជាស្រឡាញ់យើងចង់ឲ្យរបស់នឹងថ្លៃយើងចង់ឲ្យនឹងវាល្អអូយបើបានតែនឹងចេះដឹងផងបើបានតែនឹងមានមុខមាត់ផងគុណសម្បត្តិផងអីផងយ៉ាងទៅឯងនឹងចេះតែអរហើយហើយយកមើលម្នាក់ម្នាក់អត់ខ្វល់ទេរឿងការធ្វើពុតរូបហ្នឹងពាក្យអ្មិចក៏បានទុកអ្មិចក៏បានសេតនាក៏បានអេតនាក៏បានថាបលៈបលោះអ្មិចក៏ដោយឲ្យតែគាត់នៅយល់ថាពុតរូបហ្នឹងអាចនៅផ្ដាល់ស្អីគាត់ដូចតាយដែលអាត្មាផុយមើលហ្នឹងខ្ញុំគិតមើលគាត់ពាក់រហូតដល់លិចខ្លួនគាត់ណាហើយវាមិនដឹងជាស្អីខ្លះក្នុងឡើងសមិញសមុកពេញខ្ញុំគិតថាម៉េចគាត់មានបានដែរព្រួយបារម្ភគាត់មានដែរបានខ្វល់គាត់មានដែរបានគិតថារបស់នឹងវាអាប់អោនទៅវាមិនល្អមើលវាមិនទំនងទុកដាក់ក្នុងទីថោកទីវាប្រឡាក់វាបលោះដែរមានអារម្មណ៍ហ្នឹងអត់ទេណាគឺគាត់គិតតែមួយយ៉ាងទៅវាមានឥទ្ធិពលឲ្យគាត់នឹងបានសុខបានសេរីអាហ្នឹងមិនមែនស្រឡាញ់ព្រះទេគឺស្រឡាញ់ខ្លួនពួកអ្នកពាក់រូបព្រះនៅកកទាំងឡាយភិកច្រើនគឺស្រឡាញ់ខ្លួនអ្នកពាក់រូបព្រះនៅស្មានេះក៏អ្នកស្រឡាញ់ខ្លួនដែរមិនមែនស្រឡាញ់ព្រះទេតែញោមចំណាំហ្នឹងតិចតិចរូបព្រះតិចតិចហ្នឹងមានស្អីក៏ព្រះស្អីក៏ព្រះណាតិចតិចព្រះពាក់តណេះតិចតិចព្រះរូបតណេះពួកអ្នកជ្រុលនិយមទៅពាក់នៅកកនេះជួនកាលនៅបតោងចកេះគាត់នេះជួនកាលនៅកប៉ាវគាត់នេះគាត់អង្គុយគាត់អង្គុយទៅលើអ្នកខ្លះវិញធ្វើរូបព្រះពាត់កលឹងខ្លួនគាត់របស់គាត់ដេកតែនឹងខ្លាចខ្មោចចូលគាត់ធ្វើរូបព្រះកលឹងខ្លួនគាត់ខ្ញុំគិតថាស្រឡាញ់ណាស់ពូថាបើយើងស្រឡាញ់ណាម្នាក់ឲ្យយើងដេកនៃការពារអញផងណាក៏បើឯណាបៀតបៀនអញឲ្យគ្នាការពារហាលខ្យល់ហាលភ្លៀងខ្ញុំគិតថាស្រឡាញ់អត់ដូចថាញោមជាមេជាចវាយគេហើយញោមមានកូនចៅឯងយាមអញណាយាយសុស្ដាប់ណាឲ្យគ្នាឈរហាលខ្យល់ហាលភ្លៀងយាមអញការពារអញឲ្យបានក៏បើណារឿងអញឲ្យសោះហើយឯងខ្លួនឯងក៏ដេកសម្មុខទៅខ្ញុំគិតសាមើលតាញោមស្រឡាញ់កូនចៅនឹងអត់អត់ទេណាដូចគ្នាពេលណាដែលយើងសាងពុទ្ធរូបយកទៅប្រើក្នុងន័យហ្នឹងណាដើម្បីការពារដើម្បីផ្ដល់សេរីដើម្បីអីស្អីស្អីនឹងបតប់ឲ្យក្នុងស្មុកស្រឡាញ់តែខ្លួនឯងទេមិនដែរស្រឡាញ់ព្រះទេបាបកម្មខ្ញុំគិតដល់កន្លែងបាបកម្មខ្ញុំឃើញវត្តខ្មែរយើងកន្លែងមួយលោកលើកប្រហែលដងកន្លែងវត្តមួយភ្នំបណ្ណាបណ្ដៃសាងរូបព្រះហ្នឹងគិតមើលស្រឡាញ់ព្រះអត់នោះខ្ញុំសាកគិតទេបើខ្ញុំស្រឡាញ់ព្រះឥឡូវពុទ្ធរូបក្តីព្រះអង្គគង់នៅក្តីអារម្មណ៍របស់យើងថាដូចតែព្រះអង្គគង់នៅអញ្ចឹងរឿងបរិណិព្វានទៅมันសំខាន់ទេព្រោះកាលណាតែគោរពតែស្រឡាញ់ហើយអារម្មណ៍ដូចតែនៅរស់អញ្ចឹងខ្ញុំអាចទុកចោលយ៉ាងបានណាសម្ៅដោះជុកកដាលវាលក្តៅចែដើរទៅបោះសំរាមស៊ីទៅលើជុះទៅលើអញ្ចឹងមើលទៅរួចអត់មិនជាការស្រឡាញ់ទេប៉ុន្តែពួកអស់នេះណាជាអ្នកស្រឡាញ់ខ្លួនអ្នកពាក់រូបព្រះនឹងភាគច្រើនស្រឡាញ់ខ្លួនខ្ញុំញោមណាពាក់រូបព្រះអាត្មានិយាយតាមត្រង់អញ្ចឹងហើយថាមិនថាទៅញោមអង្គុយពិនិត្យចិត្តខ្លួនឯងទៅញោមមិនដែរស្រឡាញ់ព្រះអីទេគឺញោមស្រឡាញ់ខ្លួនឯងខ្លាំងណាស់រឿងអ្នកធ្វើពុទ្ធរូបឲ្យមិនខ្វល់អំពី
រូបមួយអាក្រក់យ៉ាងម៉េចយ៉ាងម៉េចដូចពួកជាគាត់រកស៊ីគាត់ខ្វល់ទេឲ្យតែឆ្លាក់រូបព្រះចេញមុខឲ្យម៉េចក៏បានទេពួកគាត់អ្នករកស៊ីដល់ពេលយើងអ្នកសាពះយកប៉ុនវិញពុតរូបទុកតាណាក៏បានកដាវិលក៏បានក្រោមដើមពោក៏បានយេបើថាក្រោមដើមពោល្អមើលតិចខ្លាំងកដាវិលដៅចែហុយមួយជុកក្នុងការយកពុតរូបធ្វើតាមរងព្រះទៀតជួនកាលទៅយកដាក់ចុងជើងឆ្ងាក់បិទពីលើក្បាលដេកជួនកាលគូមើលទុកគាត់គូកលឹងជុំវិញដេកតាណាក៏ដាក់ជើងដែរដេកតាណាដាក់ជើងចឹងតាំងគុយបើលើហ្នឹងអត់មានស្រឡាញ់អីទេអត់មានស្រឡាញ់អីទេសត្វតែស្រឡាញ់ខ្លួនហើយតែយើងកំណត់បែបនោះប្រមាថបែបនោះឲ្យវាសេរីចូលវាណាខ្ញុំបើចិត្តកំណត់របស់យើងវាយ៉ាងនោះទៅរកសេរីណាកាត់បានគឺអត់មានទេអាត្មាឃើញអ្នកពាក់រូបព្រះចឹងអង្គុយគិតប្រឡាក់ខ្មៅឡើងជុកជួនកាលទៅពាក់ទៅកវត្តកវែងទៅកន្លែងគឺគូតអង្គុយទៅកត់ពីលើក៏មានគៀបក្លិកក៏មានហើយចាក់រូបពីលើអីចឹងទៅស្មាចឹងទៅណាបែកញើសក៏ខៀស្អុយនឹងក្លិកខ្លួនឯងនឹងសាងវាអីខ្លះខ្ញុំគិតថាខ្ញុំស្រឡាញ់ព្រះអីចឹងខ្ញុំស្រឡាញ់ហ្នឹងដែរបើឯងកាយលូនយោមិនយល់កន្លែងហ្នឹងខ្ញុំគិតទៅលើរឿងកូនមកយោវិញបើយងស្រឡាញ់កូនឬស្រឡាញ់ណាមួយពិតជាស្រឡាញ់មែនណាប្រកបទីចង់ឲ្យរបស់នឹងថ្លៃហើយបើបានអានឹងល្អបើបានអានឹងភ្លឺស្វាងបើបានអានឹងរុងរឿងស្អាតសមរម្យអីញ៉ាំជប់ឯងដូចគ្នាបើយងពិតជាស្រឡាញ់ព្រះមែនមិនអាចធ្វើចង់កើតទេអញ្ចឹងណានិយាយស្ដាប់ថាអ្នកធ្វើរឿងអស់ហ្នឹងមិនមែនស្រឡាញ់ព្រះទេខ្ញុំមិនគួរទេរឿងពុទ្ធរូបតាមត្រូវទៅគួរទេការដែលព្រះអង្គគង់នៅពួកអ្នកស្រុកនំមានថ្វាយអង្គមកព្រះជាសម័យមុនខ្ញុំដឹងហើយវាដែលចូលទៅស្ដាប់ធម៌ណាប្រសិទ្ធិកោសល7សាអាជាសតុព្រះជាដែនកោសីរាជាដែនលច្ឆវីមគធៈអង្គៈព្រះជាសម័យមុនមន្ត្រីខាបដីទាំងអស់បើថាគាត់មកពីចងាយអញ្ចឹងអាត្មានិយាយខ្ញុំស្ដាប់ទេថាគេគោរពព្រះយ៉ាងម៉េចបើថាគាត់ឃើញព្រះអង្គគង់សំដែងធម៌ជាមួយបរិស័ទនៅក្រៅតាមថ្នោតក្រៅអីកដាលវាលអញ្ចឹងណាឬនៅវត្តចិត្តពុនហ្នឹងបើគាត់មកពីចងាយអញ្ចឹងណាបើភ្នែករបស់គាត់ណាខ្ញុំមើលទៅឃើញព្រះអង្គព្រាលព្រាលអត់ទាន់ច្បាស់ទេឃើញតែក្រហមក្រហមទេអូអាហ្នឹងអូខេអាហ្នឹងអាចនៅជាអតេះអាចនឹងមានសេនាហែហោមជាដំរីតែតែរូបព្រះហ្នឹងមកក្នុងកលងចាក់ខុសហើយចង់និយាយថាប្រកបដល់ភ្នែកគាត់ថាជាណានាហើយណាតែស្បែកជើងគាត់ពាក់ដែរដោះពីជើងតាំងពីនោះព្រះជាសម័យមុនណាចុះពីលើដំរីដោះស្អីដោះអីទាំងអស់ប្រជុំតបប្រជុំអីប្រជុំសេនាក្បួនដង្ហែមេដូចយើងហែប្រក្រងតែដើរទៅណាម្ដងម្ដងមកគេមកឯងទេមេដូចអស់លោកអ្នកធំឯមុនហែទៅគ្មានស្គាល់ណាណាឈឺងាប់វិញងាប់ទៅនឹងអញទៅអញ្ចឹងណាពួកអត់នេះវាដែរចេះខ្វល់ខ្វាយពីណាអត់ទេបើព្រះជាសម័យមុនគ្រាន់តែរូបព្រះនឹងប្រកាសថាអូនោះជាព្រះអង្គនោះប៉ណ្ណឹងខ្ញុំដោះវាជើងមើលស្រេចហើយមិនទាំងពាក់វាជើងផងហើយទីថាគាត់ធ្វើយកប៉ុនទៅចោះទីថាគាត់ធ្វើយកសេរីអត់ទេណាគាត់កថាខ្លួនគាត់ទៅពាក់វាជើងបែបនោះមិនសមគួរពុទ្ធអត់វាជើងអាត្មាអញវាថោកទាបឲ្យពុទ្ធជាបុគ្គលថ្លៃអស់ចាមានតម្លៃទេណាភាសាអញមិនសមលើទេមិនសមពាក់វាជើងទៅចូលគិតដល់ប៉ណ្ណឹងខ្ញុំដូចខ្មែរយើងវាដើមឡើងគ្រប់វត្តណាមិនថាគាត់គ្រប់វត្តឬគ្រប់លោគាត់ដឹងតែដោះមុខណាជិះកង់កាត់អីដល់ខ្លោងទៅវាគាត់ដោះមុខណាដាក់ជួបគ្នាគាត់ដោះបែជើងដោះមុខដល់អីនោះរបៀបអញ្ចឹងហើយគាត់មកហើយហើយដល់ពេលស្ដាប់ធន់ណាញោមនិយាយសង្ខេបសង្ខេបពេលដែលគាត់ងើបទៅវិញណាពេលទៅស្ដាប់ធន់ឲ្យចប់គាត់ងើបទៅវិញអញ្ចឹងគាត់មិនមែនបែរខ្នងណាបងខ្ញុំកណាទៅណា
អ្នកខ្លះអ្នកធំយើងចឹងថ្វាយគុំកៅដែរសិតទេចរិតឈោកឈោងនេះគាត់មានលើកដៃសំពះទៅខ្លាចថោកគាត់ឈោងមើលមុខលោកកណាទៅហើយគេមកកាត់ខ្សែបងម្ដងលាលោកហ្នឹងនេះគុនអើយកណាទៅហើយរបៀបដូចអើអើយមិនដែរថ្ងៃនេះផឹកអត់និយាយរបៀបចឹងឃើញចឹងខ្ញុំមកថាឃើញចឹងអាទៅហៅគ្នាផឹកណាអេមិនដែរថ្ងៃហ្នឹងទៅណេអត់វិញទៅផឹករបៀបចឹងនេះគុនកណាទៅហើយហើយក៏ដើរទៅព្រូទៅតែពីប្រជាសម័យមុនណាខ្ញុំមន្ត្រីសម័យមុនគ្រាន់តែគាត់ថាឥឡូវចប់ធម្មទេសនាហើយព្រះអង្គគុំតាន់ក្រោតដែរបើគាត់ត្រូវទៅណាគាត់ថ្វាយគុំហើយហ្នឹងគេហៅថាបត្យៈសិនបត្យៈខេណៈដើរវិលស្ដាំទំនៀមបោះទាហ្នឹងគឺព្រះអង្គគុំអញ្ចឹងគេងើបហើយគេលើកដៃទៅព្រះអញ្ចឹងគេដើរទៅព្រះហ្នឹងកលឹងពុទ្ធ3ជុំដល់អាជុំទី3ហ្នឹងក៏ទៅហើយទៅថយក្រោយអញ្ចឹងដើរទៅព្រះថយក្រោយថយថយអាឆ្ងាយឆ្ងាយតាន់តលំលំហើយលែងអៀនលែងសូវរង្គេះហើយនឹងបានបែកខ្នងដល់ប៉ុណ្ណឹងណាខ្ញុំមនុស្សសម័យមុនហើយគេគ្មានយកព្រះនឹងពាក្យកកមួយទេឥឡូវយើងថាមកពីសម័យមុនហ្នឹងព្រះអង្គតាន់ប្រេតនិព្វានតាន់ធ្វើរូបអត់ទេរឿងរ៉ាវដែលកន្លងមកទុំបីព្រះអង្គប្រេតនិព្វានក៏ដោយប្រមាណ1000ឆ្នាំមកហ្នឹងមាននរណាមួយដែលជ្រះថ្លានឹងពុទ្ធពុតហើយយកពុទ្ធរូបមកពាក់កទេឬធ្វើបតុកពីលើស្មាទេມັນគួរទេបើយើងធ្វើអាត្រឹមថារូបអីតំណាងជាតុងអីមិនស្អីអីណាបើនៅថាបើរូបព្រះມັນគួរធ្វើទេខ្ញុំរូបព្រះរូបអីណាខ្ញុំបាច់ទេពូសាស្ត្រាដែលយើងគ្រប់វិញມັນគួរយកទៅបតុកស្មាបតុកអីយ៉ាងបង្ហាញហ្នឹងវាមិនសមគួរទេខ្ញុំគិតចិត្តរបស់យើងមើលអាឡើបើព្រះអង្គគង់នៅខ្ញុំហ៊ានធ្វើចឹងអត់រឿងការបូជាចំពោះពុទ្ធរូបចឹងដែរខ្ញុំថាខ្ញុំកណាជ្រះថ្លាយកពុទ្ធរូបយកផ្កាទៅពាក់ព្រះអង្គខ្លះទៅយកកម្រងផ្កាទៅពាក់ទៅលើប្រកេះនេះខ្ញុំសាក់គិតតិចហ្នឹងបើខ្ញុំពិតជាគោរពមែនអត់តាក់ទងរឿងព្រះអង្គបរិនិព្វានឬគង់នៅអាចិតគោរពវាមិនតាក់ទងរឿងគង់នៅឬបរិនិព្វានទេមិនថាអ្នកនងបើយើងពិតជាគោរពគេមែនខ្ញុំនៅចំពោះមុខក្រោយខ្នងក្រោយតែគោរពគឺគោរពហើយវាគ្មានចំពោះមុខផ្សេងក្រោយខ្នងផ្សេងហើយបើសិនព្រះអង្គគង់នៅវិញខ្ញុំហ៊ានយកផ្កាទៅពាក់ដែរព្រះអង្គនៅស្ងៀមកណាពាក់ផ្កាមកខ្ញុំកណាជ្រះថ្លាណាសូមពាក់ផ្កាមកខ្សែបូជាអញ្ចឹងណាដើម្បីក្អោព្រះអង្គឲ្យនៅស្ងៀមហើយខ្ញុំពាក់ទៅលើប្រកេះខ្ញុំហ៊ានអត់ឬមួយខ្ញុំគិតថាគូអត់ដែលយកផ្កាទៅពាក់ក៏គិតថាគូដែរព្រះអង្គគង់នៅអញ្ចឹងខ្ញុំគូខ្ញុំគិតខ្ញុំហ៊ានអត់ខ្ញុំគិតថាគូដែរហើយបើញោមធ្វើអញ្ចឹងកើតខ្ញុំគិតថាចិត្តរបស់ញោមយ៉ាងម៉េចជ្រះថ្លាកើតដែរគ្រូកើតដែរអត់ទេណាព្រះអង្គប្រែនិព្វានទៅគូអញ្ចឹងដែរអញ្ចឹងរឿងបតបបតែងផ្កាស្អីហ្នឹងបើយើងគ្រាន់ដាក់ថាឲ្យដាក់ឲ្យកោកុំឲ្យទីហ្នឹងវាធំក្លិនកន្លែងតម្កល់បុគ្គលអស្ចារ្យមិនគួរមានក្លិនស្អុយដាក់កាតអីប៉ុនទៅវិញស្អីទេណែអពៈរូបស្អីពីលើទៅនេះយ៉ាងនេះយ៉ាងនោះនេះបើតាតាស្រុកខ្មែរខ្លះហ្នឹងតាមជនបទគាត់បញ្ចូលសិលផងគេហៅថាអភិសេកខ្ញុំតែលឺថាអភិសេកមិនថាគេចេះពីណាទេគ្នាគេនោះនិយាយបានទេតាតាអត់ហ្នឹងពួកគាត់នឹងនិយាយបានហើយមិនចេះស្ដាប់គេទៅបានតែបណ្ដុងទេតាតែគាត់ធ្វើទៅពុតទ្រុបថ្មីហ្នឹងមុនថ្វាយអង្គមកអភិសេកហើយហើយថាអភិសេកហើយចាប់ដើមអំបោះអំបោះចេះចងដៃណាអំបោះចងមាត់គាត់វិញទៅពាក់ពីលើប្រកែកព្រះស្រួយស្រួយពាក់ពីលើនោះហើយចងទៅនេះតិចចងទៅនោះតិចក
ាន់ដៃគាត់តិចអីតិចឡងថាមើលទៅដូចដូចស្អីគេហៅលេងលេងស្អីទេនេះអាលេងដូចលេងអុកអាកាឡាអុកអាលេងឡើងឋានសួគ៌មកគេនោះអាកាឡាជ្រុងជ្រុងមើលទៅចង់ឲ្យដូចតបុកពេញពេងចឹងឡងបនបច្ច័យ4ក្តីបនអីក្តីទៅតាក្តីអ្នកភ្នំពេញហ្នឹងនិយមហ្នឹងអ្នកភ្នំពេញទៅដល់ឲ្យទៅពុទ្ធរូបដាក់ទៅឡើងស្មុកពេញមិនហ្នឹងមិនជាគាត់គិតស្អីគាត់គិតថាគាត់ស្រឡាញ់ព្រះហ្នឹងខ្ញុំហ្នឹងខ្ញុំសាក់អង្គិតទេចុះបើខ្ញុំស្រឡាញ់ព្រះខ្ញុំបដ ாய் ឲ្យរបស់អស់ក្នុងសៅមងកាត់ដែរស្មុកស្មាញរញ៉េរញ៉ៃមើលទៅថោកថយយ៉ាងកាត់ដែរព្រោះពុទ្ធជាស្រឡាញ់មែនពុទ្ធធម្មតាតែយើងស្រឡាញ់អីយើងចង់ឲ្យនឹងឲ្យនឹងថ្លៃយើងមិនចង់ឲ្យវាថោកទេតែនេះអត់មានក្តីស្រឡាញ់ទេអាហ្នឹងក្រៃលោបានគិតណាខ្ញុំអាត្មានិយាយខ្ញុំគិតក្រៃលោថាខ្ញុំកណាមិនមានចិត្តចង់បំពានទេប៉ុន្តែវាបានគិតណាទៅអង្គុយគិតថាថ្មីបើពិតជាស្រឡាញ់ព្រះមែនណាស្រឡាញ់នឹងពុទ្ធរូបអាថាស្រឡាញ់ពុទ្ធរូបយកនិយាយស្ដាប់ខ្ញុំអាចធ្វើចង់កើតដែរពាក្យកកចាក់ពីលើស្មាដាក់នៅចកេះអីចឹងជាដើមណាពាក្យសីមាទៅលើដាក់ផ្កាបញ្ចោសិលបញ្ចេញសិលវាជាការមើងងាយណាខ្ញុំធ្វើរូបពុទ្ធរូបកវត្តចោលទៅធ្វើដើម្បីដាក់យាមកន្លែងយើងដេកតែនេះដាក់ពុទ្ធរូបយាមឯណោះបើវត្តអាត្មាវិញថាទៅចុះវត្តអាត្មាមកតាតាចូលស្ដាប់មកក្តៅក៏ហើយវត្តអាត្មាខ្ញុំនឹងគេនឹកឃើញស្អីទេគេទៅធ្វើសាលាឆាន់ហ្នឹងគេធ្វើពុទ្ធរូបទៅពាក់អញ្ចឹងអាសាលាឆាន់ហ្នឹងខ្ញុំសាលាឆាន់កន្លែងទ្វារចូលធ្វើពុទ្ធរូបធ្វើសំណាក់ដូចគេដូចរូបចម្លាក់អង្គរអញ្ចឹងណាទីផ្ទាំងថ្មចេញមកអញ្ចឹងហើយធ្វើតាមជាងនោះអាកន្លែងយើងដាក់វាជើងហើយឡើងទៅនោះខ្លោងទ្វារចូលនោះចតាចូលចតាធំនោះធ្វើពុទ្ធរូបនឹងឯងបែរមុខចេញមកក្រៅមកអមតាមនោះមកជាគិតឃើញស្អីឲ្យគាត់គ្រប់ស្អីជាឆ្ងល់ហើយទៅដល់ម៉ោងក្រាបទៅក្រាបពុទ្ធរូបឡើងបលាំងក្រាបលូនោះយើងថ្វាយយ៉ាងហ្នឹងណាយើងជ្រះថ្លាតាំងចិត្តដើម្បីឲ្យកុសលចិត្តនឹងមានកម្លាំងខ្លាំងក្លាចេះទៅបានពុទ្ធរូបនោះនៅកលៀងទៀងផ្លូវចេញផ្លូវចូលដូចកែណោអញ្ចឹងចង់និយាយថាគ្មានស្រឡាញ់ព្រះអីទេគឺជាការស្រឡាញ់ខ្លួនហើយតែនិយាយរឿងស្រឡាញ់ខ្លួនអត់មានតាក់ទងរឿងបនកុសលទេតែនិយាយរឿងស្រឡាញ់ខ្លួននេះហើយតាក់ទងទៅរឿងកិលេសទេអញ្ចឹងហើយបានជាការប្រតិបត្តិវត្តប្រតិបត្តិមកធ្វើតែអញ្ចឹង10 20ឆ្នាំវាគ្មានស្ងប់រងាប់អីបន្តិចសោះនោះណារឿងសង្គមនិយាយបានទេចាស់ចាស់នឹងនិយាយបានទេបើថានិន្នាការផ្សេងនេះនិយាយបានទេតាអាត្មាក៏និយាយបានដែរឆ្លោះគ្នាតអងប់បួហើយនឹងនិយាយតាមបានទេនិយាយញោមនឹងបានខ្លះបើនិយាយតាមអញវាបានទេតាក៏ធ្វើពេលឃុំពីមុនតែនិយាយគាត់អត់បានគាត់មិនស្ដាប់យើងមិនស្ដាប់ហេតុផលគាត់ដឹងថាគាត់វិសពគ្រប់ហើយរឿងការយល់របស់គាត់ហើយនាំមុខគេផងណា10 20ឆ្នាំធ្វើតបនកុសលប្រសិនបើបនកុសលវាចូលខ្ញុំចិត្តក៏វាទូទន់ផ្លាស់ដែរមានអ្នកក៏វាថយបញ្ញាក៏វាមានដល់ពេលអញ្ចឹងមិនថានិយាយរឿងអីក៏ដោយក៏វាមានហេតុផលល្មមនិយាយគ្នាបានមានចិត្តអត់ធន់ចេះលើកចេះលែងចេះគិតវែងឆ្ងាយហ្នឹងបើរៀនធរគង់តែអញ្ចឹងហ่ะប៉ាន់វាអត់ណាខ្ញុំធ្វើតែរឿងចង់ស្អីស្អីក៏ដើម្បីតែខ្លួនស្អីស្អីក៏ដើម្បីតែខ្លួន YouTube វាកាត់ដាច់ខាងក្នុងចាក់អីចូលទេដែលផ្សេងពីប្រយោជន៍គាត់ចាក់អីចូលទេញ៉ាំឈប់ពាក់ទៅរូបព្រះមិនយកពិតជាគ្រប់អត់តែតងរូបពាក់រូបព្រះទេកុំពាក់ហើយដឹកគុណដែលចំណូលកសាងរូបព្រះយកថ្វាយអង្គមនឹងលមោបើកប្រសិស័កនឹងគិតផង
ប្រើគូក្បាលគិតណាថាអញគ្រប់ព្រះមែនអត់នេះទៅធ្វើពុទ្ធរូបពីកដាលវាលធ្វើពុទ្ធរូបកន្លែងផ្លូវចេញផ្លូវចូលដីហុយមកជប់ជប់នេះយកដៃទៅស្ទាបឡើងឡើងទៅក្រិនសត្វដីនេះហើយស្អីនោះហើយចំពោះព្រះអង្គគង់នៅថ្លើមធំយ៉ាងណាឲ្យព្រះអង្គគង់ឡើងនោះមែនអត់មានទេណាខ្ញុំបើនៅក្នុងប្រទេសភូមាវិញឥឡូវលើកភូមាតិចគួររៀនតម្រាប់គេចុះព្រោះយើងពុទ្ធសាសនាមើលគេខ្លះភូមាគេមិនធ្វើរូបព្រះរញ៉េរញ៉ៃយ៉ាងទេបើគេធ្វើធ្វើតែមួយមួយធំធំហ្មងហើយបើកន្លែងនៅដែលកន្លែងគេបូជានឹងនិយាយពីស្អាតនិយាយពីលោងនិយាយពីភ្លើងពណ៌និយាយពីកន្លែងនឹងចូលទៅអូយអាយើងមិនអាយើងមិនស្គាល់ថាប្រពុតជានណាសោះទៅដល់កន្លែងក៏សង្កតែជ្រះក៏សង្កតែកោតក្រែងកើតឲ្យឃើញវាស្អាតគេរៀបចំស្អាតបើគេមែនខ្ញុំពុទ្ធរូបនោះភូមាបើថាគេធ្វើមួយដល់មួយហើយគេគ្រប់គ្រប់របស់គេមែនយើងនេះអត់ទេដល់គេស្អីទេតនេតនេនឹងនាំនេះទៅធ្វើពុទ្ធរូបចោលតបតបាយវិញអត់អត់នាំនេះលុបព្រះទិញពាក់កកពាក់អីបើនៅថៃនេះក៏អាជីពរឿងរកព្រះហ្នឹងដែរលុបទាំងកាទេទាំងកាទេអាធ្លាប់ទៅដើរលេងក្រុងថេបទៅដល់ឃើញញោមគាត់លុបអាកាលុបវត្ថុអនុស្សាវរីយ៍ណាទៅឈរមើលប៊ីសទាំងជាន់តើមកកាទេសិតទៅរូបព្រះប៉ុនប៉ុនកូនដៃនឹងតថ្លៃគ្នាអាមួយម៉ានអាមួយម៉ានចាប់រឹសចាប់រឹសដូចយើងលុបលេះណាអូយមិននឹងជាស្អីទេពួកនេះម៉ាឡេនេះក៏អញ្ចឹងដែរម៉ាឡេកាត់ចិនហ្នឹងគេមិនយល់អីហ្នឹងមកថៃម្ដងដើររកទៅរូបព្រះហ្នឹងទេសួរទិញមកពីខ្មែរបើថាលោកណាទៅពីខ្មែរបិឆោតថានេះមកពីខ្មែរកោះពីដីមកប្រហែល1000ឆ្នាំមកហើយអូនិយាយពីទិញងប់ចោលហ្នឹងមិននឹងនិយាយស្អីគេទេពុទ្ធសាសនាអត់យល់កាយទេឥឡូវបើបានជាគេអញ្ចឹងហើយយើងនិយាយទៅស្រុកយើងចុះកំថាគេព្រោះយើងវាមិនក្រាន់ជាងគេមិនគួរពាក់ទេណាញោមពុទ្ធរូបអីមិនគួរធ្វើទៅអញ្ចឹងទេបើបានជាធ្វើណាស្រុកជើងពុទ្ធសាសនាកុំឲ្យអត់សោះសម្បីតាវីរៈបរិបោជិតកុំគេធ្វើរូបសំណាកចាំបាច់អីដល់ព្រះយើងធ្វើមួយធ្វើចំអាកដាលក្រងហ្មងពួកបានវិញរដ្ឋថាវិបាលវិញធ្វើមួយចំអាកដាលក្រងហ្មងប៉ិនកន្លែងឲ្យស្អាតហ្មងមានមលុបមានរិចបាំងត្រឹមត្រូវហើយមានធ្វើឲ្យមានអត្តន័យនេះខ្ញុំពើទៅឲ្យអ្នកមើលទៅនោះមានយល់ន័យហ្មងសលឹងរោន័យហ្មងថាវាត្រូវធ្វើហេតុបានត្រូវធ្វើអញ្ចឹងណាដោយរូបសំណាកវិរៈបរិជិតអីចឹងដាក់ជូនណាតអីចឹងទៅឧទោសថាណាណាស្អីទៀតតទៀតណាណាមួយដែលយើងត្រូវធ្វើចឹងធ្វើឲ្យវាមួយឲ្យវាល្អទៅចាស់ទៅចောင်းយកតែមួយទៅពីរបានណាទៅពេលធ្វើដូចដបងហើយអីចឹងហ្នឹងក៏រូបស្អីគាត់មើលដល់កន្លែងហ្នឹងនិយាយពីរឿងអ្នកទុកធៀបទុកកោតម៉ែឪនឹងចេះដីឬទុកវត្តចោលអាហ្នឹងក៏មើលទៅដូចអ្នកខ្លះក៏មិនគោរពអីដែរដូចគ្មានគ្មានស្រឡាញ់អីម៉ែឪប៉ុតប្រកតទេញោមសាក់កឹតមើលអារម្មណ៍យើងអារម្មណ៍គេញោមសាក់កឹតមើលបើក្តីស្រឡាញ់មានញោមទុកចោលហាលខ្យល់ហាលវាលយ៉ាងកាត់នេះជួនកាលទៅនោះអូយម៉ែឪនោះស្រឡាញ់ណាញោមស្រឡាញ់ម៉ែណាម៉ែខ្ញុំបែកម៉ានេះយំស្រឡាញ់ផុតអាម៉ែមិនទាន់ចែកគេហ្នឹងម៉ែខ្ញុំមិនទាន់ចែកគេញោមស្រឡាញ់ណាប៉ុន្តែម៉ែចែកគេហេះរឿងសបាយស្រឡាញ់បន្តិចនោះតម៉ែស្លាប់ទៅមាននៅក្បែរទេធៀបនឹងខ្លាចម៉ែមិនរករឿងខ្លាចអីខ្លាចហ្នឹងស្អីទេម៉ែជានឹងគាត់មិនយល់ថាក្តីស្រឡាញ់យ៉ាងម៉េចឥឡូវអាត្មាមិននិយាយរឿងពុទ្ធរូបនឹងទេប៉ុណ្្នឹងចុះហើយញោមបានដឹងថាអ្នកជ្រះថ្លាពិតអ្នកស្រឡាញ់ក្នុងពុទ្ធពិតអំពីមុនមិនដែលពាក់រូបព្រះទេមិនដែលមានរូបព្រះណាមកជាប់កាយជាប់ស្មាជាប់សាយយ៉ាងណាអត់មានទេកលៀតកលោអីធ្វើរូបអីយ៉ាងអត់មានទេដាក់រូបទៅពីទៅពេមិនធ្លាប់មានទេមានតែយើងហ្នឹងពីសម័យមុនអរិយបុគ្គលទាំងឡាយលោកដែរធ្វើយ៉ាងទេសម្បីតាដើរទល់មុខលោកមិនហ៊ានទាំងបែរខ្នងដាក់ផងយើងសងាយថតរូបបន្តិចឡើងបែរខ្នងព្រះហែលកឋិនហើយណាប្រពន្ធនៅពីក្រោយទៅឯងបែរខ្នងហ្នឹង selfie មួយនំនេះថត
ស្អែកគ្រប់អាថ្មាំចង់ថាទេគេលោថាឬអ្នកខ្លះខឹងលើសឈាមបើគ្មានគ្រប់ទេអោតែបែរថតរូបទៅរបៀបចង់ចង់សែលហ្វីសែលអីតែលោកបានគិតណាខ្លះបានគិតឬថាបើសំដែងធัวទៅព្រះនៅពីក្រោយលិចបាត់អីគួយកពុះណាកពុះនេះគេថាអ្នកអត់កោតក្រែងទេថតបែររូបដាក់ហ្នឹងចុះកើតគិតមើលបែរខ្នងអាយេស៊ូវស្អាតបែរគូដាក់នេះចុះបើព្រះគង់នៅឥឡូវបើព្រះអង្គគង់នៅព្រះអង្គអោខ្ញុំកណាជ្រះថ្លាណាសូមថតរូបមួយមើលទៅរួចដែរហឹមសូមថតរូបមួយព្រះអង្គអោព្រះអង្គគង់នៅស្ងៀមខ្ញុំកណាបែរខ្នងដាក់អញ្ចឹងប៉ុនណាណៃនោះនៅបែរដាក់អញ្ចឹងណាទ្រាំតាញឹមទ្រាំតាអីស្រាច់បាច់នោះគិតមើលខ្ញុំគិតចិត្តរបស់ខ្ញុំទៅខ្ញុំមានអលិអលិខ្នងហ្នឹងដែរទៅពេលខ្ញុំបែរខ្នងអញ្ចឹងណាដូចថាមានស្រាវស្រាវដូចថាជុំមិនទេអញមិនពុទ្ធសាសនាទឹមថ្វាយគុំហើយមិញមិនគាត់មិននៅក្រោយខ្នងអញថតអ៊ីចឹងមិនមែនជារឿងលេងសើចទេខ្ញុំអាត្មាអត់និយាយពីរឿងបាបធ្លាក់នរកអីទេប៉ន្តែចង់និយាយថាទឹកចិត្តហ្នឹងមិនគ្រប់ទេអត់មែននិយាយការគ្រប់ទេទាំងទៅសឡឹងមើលកន្លែងហ្នឹងអត់បយលច្រើនថាគ្រប់នោះវាជាចិត្តបែបមិនចង់និយាយថានិយាយខ្លីស្រួលថាបើគ្រប់មិនចឹងការទេបើគ្រប់មិនអាចចឹងទេខ្ញុំឥឡូវញោមសួរនាំបានញោមខមមិនសួរនាំអាត្មានិយាយរឿងកឋិនឲ្យស្ដាប់បន្តិចអ្នកអំធើកឋិនបាច់ស្ដាប់ឯងព្រោះអ្នកខ្លះគាត់ស្រត្រូវនឹងកឋិនញោមខ្លះហ្នឹងឲ្យតែលើកឋិនគាត់ក្ដៅហ្មងហ្នឹងគាត់មិនគាត់ហ្នឹងឥឡូវអាត្មានិយាយពីរឿងអ្នកដែលប្រាថ្នាធ្វើកឋិនណាឲ្យយល់អត្ថន័យបន្តិចកុំឲ្យយល់ខុសដូចនិយាយប្រហែលដងឲ្យសាមដែលថារឿងបុណ្យរឿងបាបនេះវាតកតងចិត្តហើយបុណ្យកុសលខ្ញុំនិយាយបាបនិយាយតែបុណ្យនេះរឿងបុណ្យកុសលនេះណាដែលហៅថាបុណ្យនេះប្រពុតមិនបានសម្ដែងពិធីកម្មថាឈ្មោះអីកំណត់បរិក្ខាកំណត់កាលកំណត់ពេលនេះអត់មានទេក្នុងអត្ថន័យនៃធម្មទេសនារបស់ព្រះអង្គនិយាយតែរឿងសណ្ឋខាត់តាំងសម្ញងកលាំងសុភភាពតាំងសហុតទីតាំងសុខណោសុមហោតោថ្ងៃណាក៏ដោយពេលណាក៏ដោយនាទីណាក៏ដោយកាលណាក៏ដោយសម័យខ្យល់ជុះភ្លៀងណាក៏ដោយតែចិត្តរបស់អ្នកល្អហើយអ្វីៗគ្រប់យ៉ាងក៏អាចនឹងល្អតាមនោះពេលនោះហៅថាមង្គលហៅថាសេរីហៅថាបុណ្យហៅថាលាភហៅថាសំណាងហៅថាស្អីស្អីបញ្ញារាស័យគឺពេលនោះហើយឥឡូវដូចយើងសង្ហើយនឹងយើងថាស្រុកយើងសង្ហើយមានអ្នករងគ្រោះមានអ្នកការទុកច្រើនអញត្រូវជួយអត់មានគិតសម័យគិតកាយកាលណាបានជួយទេអត់ទេពេលដែលចាំបាច់ត្រូវធ្វើពេលដែលខ្វះខាតគឺជារឿងចាំបាច់ធ្វើបំផុតត្រូវចូលរួមពេលណាគឺពេលហ្នឹងណានងហើយដែលថានងហើយថ្ងៃនងហើយថ្ងៃសារ៉េថ្ងៃនងហើយថ្ងៃស្វាងប៉ាន់បើយើងដេកចាំធម្មឹកមកទេមិនដឹងស្វាងថ្ងៃណាទេព្រោះរឿងថ្ងៃស្វាងនេះវាមិនតាក់ទងធម្មឹកទេពួកញោមខ្លះក៏ដេកចាំធម្មឹកអាត្មាក៏ចេះនឹកឃើញឆ្ងល់ដែរគាត់ចាំធម្មឹកស្អីពីក្មេងលើទៅគេនិយាយនឹងធម្មឹកបាទធម្មឹកមានតាមួយនោះឈួតនៅបាត់ដំបងតានោះគ្រូធម្មាចារ្យបរិញ្ញធរដែរគាត់ទៅនិយាយពីរឿងអ្នកមានបុណ្យឯណាផុសវិបស្សានោះឲ្យនិយាយអភិធម៌ឡើងល្អអភិធម៌ចិត្តចេតសិករូបបរមត្តឯណារបស់គាត់នោះមិនខ្លួនមិនប្រាណស្រាប់តែគាត់នឹកឃើញអីគាត់ទៅនិយាយពីរឿងឯណាអ្នកមានបុណ្យផុសកដាលទលេមុខបួនឯណាចេញមកនឹងស្រោចស្រង់ចិត្តស្អីឈ្មោះអីណាពីតាទៅស្័យប្រសាទចឹងថ្ងៃមុនអភិធម៌ថ្ងៃមុនមិនខ្លួនមិនប្រាណឯងសោះគឺអ្នកមានបុណ្យណាទៅផុសទលេនោះនឹងគេស្អីអ្នកស្រុកយើងហើយកូនហើយអ្នកស្ដាប់គាត់មិនចេះតិចអ្នកអើយយ៉ាប់ហ្នឹងម្នាក់ម្នាក់អង្គុយចាំក្នុងមានអ្នក
គេស្នេហាជាតិគេខ្វល់ខ្វាយសង្គមគេខំជ័យកោកកោកប្រកាសឲ្យចូលរួមឲ្យស្ដាប់ឲ្យគិតអ្នកនាងអត់រវល់ទេគាត់ដេកចាំធម្មមឹកមកជួយគាត់ចាំតារបស់គាត់និយាយអ្នកមានបនផុសមកហើយផុសរកអីនោះផុសកដាលទៅលេផុសរកអីផុសរកគាត់ផ្លោងហ្នឹងផុសរកអីអាណាសុកសុកឯងផុសសាប់គេមករំកល់ឯងទៅយីស្អីស្អីអើយចេះតែមានអ្នកស្រុកដូចយើងដូចសារយល់ឲ្យកំណត់អញ្ចឹងហើយបានចេះតែដេកចាំគេជួយនោះណានៅអូស្ត្រាលីនេះមានណាគេជួយដេកចាំគេជួយទេខ្ញុំនៅស្រុកនេះភាសាមានឬភាសាច្រើនយ៉ាងទីមួយជីវភាពអ្នកនៅនេះបើថាកុំតែខ្ជិលច្អូសខ្ញុំកុំតែខ្ជិលឧស្សាហ៍មកល្មមណាមិនក្រទេក្នុងមួយអាទិត្យអាចរកបានត្រឹម500ដុល្លារអ្នកអនអ្នកលំដាប់អនក្នុងមួយអាទិត្យនឹងអាចរកបាន500ដុល្លារបើគិតបូកលុយរត់តាក់តងយើងចាស់យើងឈឺយើងពិការឬរួយពិសេសណាមួយដែលរត់ឲ្យទៀត1000ឡើងទៅចុះបើអ្នកប្រឹងវិញពីអ្នកប្តីប្រពន្ធអាចបាន1500ក្នុងមួយសប្តាហ៍ខ្ញុំគិតមើលអាហារអានឹងនឹងនិយាយរឿងជីវភាពនឹងកេតនីរឿងជីវភាពហ្នឹងគឺស្រុកនេះមិនក្រហើយមួយណាយើងគួរមើលគេដល់ពេលនិយាយពីរឿងសុខភាពវិញខ្ញុំមិនដឹងជាត្រូវរោចោលកន្លែងណាឃើញពួកនៅស្រុកនេះមានការយល់ដឹងគេឆ្លាញ់ប្រទេសគេជំនឿគេក្មេងក្មេងគេគេបដោះមកល្អិតក្នុងសាលាដល់ពេលយើងមិនដឹងត្រូវធ្វើចោលដើម្បីអីពួកស្រុកវាសប្បាយដើរហើរលេងជីផឹកអីយ៉ាងមកកន្លែងកំសាន្តក៏ច្រើនមានគេមានឯងទៅជឿចោលណាហើយទៅកចាំងកដើរទៅពេលយប់អីនាំលំបាកហ្នឹងបុលុយចាយក៏មានដែរដើរប៉ោឡាយក៏មានលុយរត់ចាយដែរហ្នឹងអ្នកខ្លះឈួតអឡប់ទឹកសតិមិនអអដើរតាមខ្នល់អញ្ចឹងក៏មានកាតសម្រាប់បើកលុយវារត់ដែរហ្នឹងទៅធ្វើចោលធ្វើអីហ្នឹងអានិសងណាអានិសងនៃស្រុកមានបានវាអស់ចោលអញ្ចឹងការកិតសង្គមចូលរួមគ្នាទៅវាអស់ចោលហើយមកយើងគุยលោចោយធ្វើជុំមិនសមទេអក្រក់មិនអាចឈួតអាស្អីជាមួយគាត់ជេឲ្យតែឃើញចោណាប្លន់ខូខើគាត់ចោជេអាថោកផ្ទះអីគួបបង្កាត់ច្បាប់ដាក់គុកវាកាត់កកវាអូចោវាមិនស្ដាប់ញោមទេវាទៅមើល Facebook ស្អីវាទៅដល់ម៉ោងប្លន់វាប្លន់ទេដល់វាមិនបាត់ទេតែបើញោមរៀបចំប្រទេសញោមឲ្យស្រួលចូលរួមជាមួយគ្នាកិច្ចសង្គមរៀបចំប្រទេសស្រួលចោអត់មានទេគ្មានណាចង់ធ្វើចោទេទាំងយើងទាំងគេទៅជើចោលទៅយប់ឡើងដើរគេដេកគ្រប់គ្នាទីចូលកន្លែងស៊ីផឹកគេសបាយអីទៅធ្វើចោលដើរភ្នែកនៅកញ្ចង់កគិតមើលអាទៅចោលប៉ណ្ណារឿងក្ររឿងឃ្លានវាចូលមករឿងពលវាចូលមកវាត្រូវតែធ្វើណាខ្ញុំស្រុកនេះធានាសុខភាពពលិសគេល្អអត់សុខភាពមួយធានាជីវភាពសុខភាពនិងសុខុមាលភាពតើតោងរឿងអាហារចំណីរឿងពេទ្យរឿងអីអូយបាញ់និយាយទៅកន្លែងគេគេក្រាន់បើជាយើងឆ្ងាយណាស់ខ្ញុំមួយទៀតសិទ្ធសេរីសិទ្ធសេរីភាពណាសំបីតាឆ្កែឆ្មាសំបីតាចាបព្រាបអលោកនោះក៏មានសិទ្ធសេរីដែរកន្លែងនេះហើយមិនមែនកើតឯងនេះខ្ញុំនិយាយទៅនិយាយមកដល់គុណកន្លែងហ្នឹងគេអញ្ចឹងហើយធ្វើម៉េចបើគេអញ្ចឹងអត់ទេអត់មែនកើតឯងទេណាអូស្ត្រាលីដែនដីនេះវាមុនឡើងជីទីចោលអ្នកជាប់ទោសតាជីទ្វីបមួយជីកោះមួយដែលពួកមនុស្សយ៉ាប់យ៉ាប់គេយកមកចោលផងក្លេសហ្នឹងយកពួកអ្នកទោះមកចោលហ្នឹងអាមេរិកយកពួកអ្នកទោះមកចោលហ្នឹងដល់ពេលវានៅច្រើនទៅច្រើនទៅក៏បង្កើតជារដ្ឋទៅរៀបចំទៅកែពួកចោលមកទៅជាប្រទេសតឡូវនេះសិតតែចេញពីការកែទាំងអស់ហើយនរណាមកកែប្របាទធំហ្នឹងក៏ថាអត់ទេគេកែរៀងខ្លួនវាអើវាក្រាន់មានអ្នកយល់ដឹងទៅជួយនាំមុខអញ្ចឹងណាជួយប្រាប់ជួយប្រងមិនតែប៉ុណ្ណេះម្នាក់មានចំហក្នុងការកែខ្លួន
បានបើយើងគ្រាន់តែកំណត់ឲ្យគិតសង្គមមិនទៅចូលផងហ្នឹងខ្លាចអាលាកខ្លាចឯណារបស់គាត់នោះឃើញស្បែកដាច់ខ្លាចស្បែកជាគាត់ស្បែកជាដល់ថ្ងៃណាមិនប្រឹងពួនពួនរស់សុខរហូតអីអត់ទេយមិនចឹងឯងទៅព្រួយឯងតែកំណត់បែបហ្នឹងទៅព្រួយឯងរកសុខដូចអូសាលីមឃើញហើយតែសុខបែបហ្នឹងអត់បានទេខ្ញុំកុំនិយាយពីរឿងធ្វើបន់ធ្វើកុសលមានលុយទៅវត្តឯណាឈឺដេកដើមរួចនិយាយចង់ទៅវត្តអត់ទៅវត្តណាបើចៅនៅ2 3ឯនេះកូនមិនផ្ញើហេតុបានចឹងមកកូនមិនក្រស្អិតមកណាចង់ទៅវត្តឈឺដើមរួចសុខភាពមិនល្អចឹងជាដើមមកមានពេលខ្លះទៅអត់លុយនឹងធ្វើអីមានសទ្ធាដែរចង់ជួយគេដែរប៉ុន្តែរកលុយចាយមិនបានអានោះហ្នឹងមូលហេតុរឿងសង្គមតែបើញោមធ្វើចឹងបានដូចស្រុកគេមានអូយយាយស្រុកខ្មែរផងបើមានលុយនៅកប៉ាល់ញ៉ៃវិញ1000 1000មួយខែ1000មួយខែ1000នៅកប៉ាល់វិញខ្ញុំសាក់គិតមើលគាត់ធ្វើបន់ជប់ទេបើបានមានលុយដូចគេចាំអូយធ្វើបន់ជប់ទេខ្មែរយើងចំណូលទាំងអត់ប៉ុន្តែវាអត់ខ្ញុំសូម្បីតែមាន1500នៅកប៉ាល់គង់ទៅឆ្លៀតធ្វើបានអញ្ចឹងវាជាប់រឿងសង្គមហ្មងតែគេនិយាយនឹងគិតនឹងផងពួកអ្នករៀនធរហ្នឹងក៏ចំណូលបដាច់ខ្លួនតែញោមបដាច់ខ្លួនហ្នឹងងាប់ហើយបើញោមចាស់ចាស់បដាច់ខ្លួនអីទៅពួកតែ10 20ឆ្នាំទៀតញោមប្រែនៅពៀនទៅអស់ហើយប៉ុនកូនចៅរបស់ញោមនឹងវិញរួចខ្លួនទេអ្នកនៅប្រទេសក្រៅក៏រួចខ្លួនដែរពួកកូនខ្មែរនៅក្រៅសាច់ឈាមនៅខ្មែរហ្នឹងក៏មានដែរកុំយកកំណត់រួចមិនរួចទេកន្លែងគេហ្នឹងវាអញ្ចឹងតែញោមអ្វីដែលអាត្មានិយាយហ្នឹងណាអញ្ញោមបានដឹងថាវាមិនតាក់ទងរឿងណាមួយមកជួយយើងទេក្រៅពីខ្លួនយើងនោះធម្មៈធម្មោស្អីនោះមានទេអត់មានទេញោមធម្មៈធម្មោស្អីដែលមកជួយយើងនឹងវាអត់មានទេវាអត់មានវាមានតែខ្លួនយើងនឹងទេប្រកបដោយធម៌អ្នកណាដែលប្រកបដោយខន្តីប្រកបដោយកតញ្ញូប្រកបដោយសោរច្ចៈប្រកបដោយឧបេខាប្រកបដោយចាគៈប្រកបដោយបញ្ញាប្រកបដោយអីអីហ្នឹងហើយគេហៅថាពួកអ្នកប្រកបដោយធម៌ភាសាបាលីថាធម្មមិកៈយើងហៅកាត់ខ្មែរថាធម្មឹកគ្មានធម្មឹកឯណាជាតួឯកផ្សេងមកហើយសម្រាប់យើងអត់មានទេគឺរៀងខ្លួនហ្នឹងហើយអញ្ចឹងណារៀងខ្លួនហ្នឹងហើយដែលធ្វើខ្លួនឲ្យល្អទៅជាធម្មឹកហើយតាមនិយាយចូលកថាបន្តិចសង្ខេបរឿងកថាបន្តិចខ្ញុំតាមពិតទៅកថាវាមិនមែនជាឈ្មោះបុណ្យអីទេដូចបាននិយាយខាងដើមថាបុណ្យកុសលតែកតឹងទៅរឿងចិត្តទេអញ្ចឹងណាញោមហើយនឹងទាំងធ្វើដែលយើងធ្វើទៅតាមកាយតាមទ្វាកុសលចិត្តនឹងសន្ទុះចិត្តនឹងប្រកបដោយអីដែរអីនឹងតែកតឹងទៅរឿងចឹងទេហើយរឿងកថានេះវាជាឈ្មោះនៃការចែកជីវររបស់ភិក្ខុពីដើមឡើយភិក្ខុចាំប្រសានៅជុំគ្នាវាមិនទាន់មានកថាណាញោមដល់ពេលមិនទាន់មានកថាទៅខ្ញុំសាកកើតមើលញោមប្រគេនជីវរទៅមិនប្រគេនតាមពើចិត្តជាថ្លអង្គណាមិនប្រគេនអង្គនឹងដល់ពេលអង្គដែរកំសត់ទេតែកំសត់ទេវាដូចអ្នកស្រុកយើងតែគាត់ពេញចិត្តអង្គណាបានតែអង្គនោះដល់ពេលអ្នកដែរកសត់ទៀតតែកសត់ទៅសាមណេរដែរអត់ទៀតតែអត់វាមានអញ្ចឹងដល់ពេលព្រះឃើញទោះកន្លែងហ្នឹងដល់ពេលយើងព្រះអង្គបង្កើតនៅក្បួនក្នុងការចែកជីវរគេថាកថិនកថិនហ្នឹងណាគឺថាបើសម្ពុតដែលគេប្រគេនទាំងប្រមាណចេញភាសាហើយចេញភាសាឲ្យភ្លាមហ្នឹងសម្ពុតឲ្យតែគេប្រគេនសង្ខសៈទេមិសុំប្រគេនដល់សងដើម្បីកថាហ្នឹងសម្ពុតទាំងអស់ហ្នឹងអត់មែនជារបស់អ្នកណាមួយទេមិនថាសម្ពុតប៉ុណ្ណាក៏ដោយអ្នកណាប្រគេនដល់មកពីណាក៏ដោយតែក្នុងរយៈ29ថ្ងៃហ្នឹងមួយថ្ងៃហ្នឹងតែគេប្រគេនហ្នឹងសម្ពុតនឹងទោះជាតិច្រើនល្អប៉ុណ្ណាក៏ដោយអ្នកណាជាមេជាបាក
តែចូលក្នុងវត្តហ្នឹងហើយគឺជារបស់អ្នកទាំងអស់គ្នាហើយហើយចំនួនជីវវាមិនស្មើស្មើនឹងលោកទេធ្វើយ៉ាងណាទៅដើម្បីអនុគ្រោះលោកឲ្យស្មើស្មើឲ្យសមចិត្តបានកុំឲ្យមានចំនួនកុំឲ្យវាលំអៀងកើតអញ្ចឹងមានតែក្បួនចែកជីវគេហៅថាក្រាលកឋិនឧទោថាចេះមានលោក10អង្គហើយញោមប្រគេនទៅ2ផ្ទាំង2សម្រាប់ហើយលោកដល់10មិនអញ្ចឹងមិនគ្រប់ធ្វើមិនចែកមិនយើងទៅសម្រាប់ចិត្តឲ្យអង្គណាអង្គណាតាមអំពើចិត្តមិនបានឥឡូវធ្វើមិនឲ្យប្រងព្រៀងគ្នាឲ្យសុខចិត្តទៅនៅក្នុងក្បួនចែកហ្នឹងវិន័យធរគឺលោកអ្នកចេះដឹងហ្នឹងជុំគ្នាក្នុងវិហារក្រោកមើលតើតើលោកអង្គណាដែលជីវចាស់ជាងគេព្រោះជីវវាមិនចាស់ស្មើគ្នាទេអង្គណាដែលជីវចាស់ជាងគេចាស់ជាងគេមកអស់ត្រូវជ្រើសអង្គហ្នឹងប្រកាសឡើងថាយើងគួរប្រគល់ឲ្យលោកទៅតាមច្បាប់ព្រះណានាជីវចាស់អនុគ្រោះអ្នកហ្នឹងអញ្ចឹងនេះខ្ញុំតើការប្រគល់ជីវឲ្យអង្គនេះអង្គនេះដែលលោកចាស់ជាងគេហ្នឹងតើសមគួរទេតើតើអង្គមានអង្គណាមួយមិនពេញចិត្តទេលើកដៃឡើងចង់និយាយអញ្ចឹងណាបើអង្គណាបើគ្រប់ព្រះអង្គបើគ្រប់ព្រះអង្គទេពេញចិត្តហើយគាត់ស្ងៀមទៅចោះសម្គាល់ថាពេញចិត្តឲ្យស្ងៀមតែបើមិនពេញចិត្តទេអាចលើកដៃឡើងជំទាស់បានតែហេតុអីក្បួនអញ្ចឹងខ្ញុំបើសិនបើអូឃើញថាអង្គណាមួយជីវចាស់ឥឡូវយើងឲ្យលោកទៅព្រោះយើងនៅថ្មីថ្មីមិនជាយើងអាចចេញទៅរយណាទៀតឲ្យលោកជីវលហេតុហើយចេញភាសាដើរទៅណាមួយជីវលហេតុអញ្ចឹងឥឡូវយើងឲ្យលោកទៅឥឡូវព្រមព្រៀងណាយប់នឹងនាំគ្នាកាត់ជីវបងញោមប្រគេនកណាត់លៀតណានាំគ្នាកាត់ដាក់លាវក្ដុំដាក់អីដាក់អីដាក់អីទៅឡើងទៅលើភាសាថ្មីជុំគ្នាប្រគល់ឲ្យលោកដោយសុទ្ធចិត្តដល់ពេលអង្គដែលបានជីវហ្នឹងហើយមិនមែនក្រោកយោហើយកណាបានហើយងើបទៅឆ្កយវាមិនដំណងរបស់នោះជារបស់គេដែរតែគេឲ្យអញ្ចឹងយើងគួរមានសមានចិត្តរាប់អានទៅវិញពូលពាក្យតបមកវិញគេថាណមូតនីកថាក្រាលកថានោះអ្នកនេះក៏សាធូបទៅតែខ្ញុំកណានឹងត្រេកអរអញ្ចឹងទៅព្រះអង្គឯងបានក្រាលត្រឹមត្រូវហើយណាពួកយើងឲ្យនឹងប្រកបដោយធម៌ហើយមិនខុសទេហើយយើងក៏សុបាយចិត្តទៅដែរមិនមែនធ្វើមុខកម៉ៅទេឲ្យគ្នានោះគឺអញ្ចឹងទេខ្ញុំហើយសិជាបនស្អីខ្ញុំគិតមើលបនស្អីនោះកថានបនធំកថានបនអូយដោយលោកទេសនាកថានោះយកមកបនជាបនដែលចម្លែកជាបនដែលព្រះបង្កើតនឹងលោកបានពីណាលោកហើយអ្នកនិយាយអញ្ចឹងហៅមកសួរទីថាអាត្មាជាថាអញ្ចឹងហៅមកសួរទេសនាជុំនេះមើលព្រះអង្គឯងថាព្រះអ្នកបង្កើតជាបនចម្លែកបនធំព្រះអ្នកបង្កើតមើលកន្លែងណាវិញអត់មានទេនេះឲ្យលើកបែកកំពីចុះបែកយាយហេតផលឲ្យលើកទៅកំពីសិនណាកុំទាន់និយាយពីរឿងហេតផលបនតើបនធំយ៉ាងម៉េចនិយាយទៅរឿងកំពីកន្លែងណាថាព្រះថាអត់មានទេណាខ្ញុំចេះតែចេញទៅតមាត់គ្នាខ្លួនឯងនោះចេះតែរុញរុញអ្នកស្រុកឲ្យតែមិនឃើញវាសម្បើមអញ្ចឹងទៅឲ្យញោមគាត់ខំប្រឹងសកត់ត្រៃទៅវាអញ្ចឹងវាមិនតាក់តងរឿងបនតិចបនធំឯណាហែបិចបានបនមិនអត់មានទេអត់អញ្ចឹងឯងវាតាក់តងរឿងចិត្តរបស់ញោមហ្នឹងតាញោមគិតអីដែលលោកចាំប្រសានៅក្នុងវត្តភូមិរបស់ខ្លួនហ្នឹង10 20អង្គ3ខែហ្នឹងមិនដែលប្រគេនចង្ហាន់លោកសោះចិត្តរបស់ញោមធ្វើវាអីអញ្ចឹងណាអើបើថាលោកនោះអាក្រក់ទៅមិនដឹងធ្វើម៉េចតែបើថាលោកមិនអាក្រក់អីទេចិត្តញោមធ្វើវាអីទៅបដាយឲ្យអ្នកបោះនៅក្បែរវត្តរបស់ខ្លួនដើម្បីតបាយរកចង្ហាន់ឆាន់បានចិត្តញោមធ្វើវាអីនឹងនិយាយទៅរឿងយ៉ាងហ្នឹងណាហើយបើឃើញថាលោកខ្វះខាតយ៉ាងហ្នឹងញោមយកសពុតទៅប្រគេនលោកមកផ្ទាំងពីផ្ទាំងឬស្អីស្អីហ្នឹងណាស្អីក៏ដោយមិនមែននិយាយរឿងសពុតទេស្អីក៏ដោយដែលញោមគាត់ថាជួយលោកបានណាណាបើញោមមិនជួយសោះសួរចិត្តញោមថាចិត្តញោមធ្វើពីអីហើយបើញោមថាខ្ញុំកណាយកទៅជួយថាចិត្តញោមធ្វើពីអីនិយាយទៅរឿងហ្នឹងទេកថានឹងនិយាយទៅរឿងហ្នឹងទេបើចម្លើយមកថាខ្ញុំកណាបានគិតអីទេតិចគាត់ឃើញខ្វះហ្នឹងអានិតពេកក៏ចេះឲ្យទៅ
ឃើញសាមណេរយ៉ាងណាក៏ជាកូនចៅកណាដែរអ្នកភូមិអ្នកស្រុកមានណាសឹកក្មួយកណាអីកណានោះអាបើយើងគិតយ៉ាងទេនឹងប៉ុនដែរហើយទំហំប៉ុនតូចធំគឺនៅតាមចិត្តហ្នឹងហើយតែប៉ុណ្ណឹងប្រគេនឲ្យលោកឥឡូវសួរនិយាយយ៉ាងខ្លីថាតាមម្ចាស់កឋិនទៅធ្វើអីនេះគុណម្ចាស់កឋិនគឺយកសពុតទៅដល់ដៃលោកប្រគេនលោកតែក្នុងកណាសូមប្រគេនសពុតហ្នឹងដល់ព្រះសង្ឃចាប់ឲ្យមកវត្តវិញទៅផ្ទះវិញទៅកុំដើរញ៉ាយញ៉ាយច្រើនកុំឲ្យទៅអង្គុយមើលអញ្ចឹងអូនេះគុណប្រើចំពោះកណាអត់ហ្នឹងក្រាលរបស់កណាអត់ហ្នឹងទេបានទៅសួរលោកចុះអាឡៃទៅគូវាជុំគ្នាវិហារនោះតាមច្បាប់វិន័យគេមិនអោយកុហកឡើងទៅលើវិហារពេលក្រាលជីវរហ្នឹងវាទៅតាមមើលទៅឯងឲ្យគេតាមមើលទៀតនេះគុណប្រើរបស់កណាអត់ក្រាលរបស់កណាអត់កណាម្ចាស់ហ្នឹងចិត្តយំធ្វើពីអីញោមយកទៅវត្តចិត្តយំធ្វើពីអីនិយាយទៅរឿងហ្នឹងទេញោមហើយរឿងលុយកាក់ខ្ញុំគិតថាទៅវត្តហើយថ្ងៃនេះគេកសាងស្អីដើម្បីអីហ្នឹងកថាលុយទៅរឿងរបស់ញោមទៀតបើញោមកថាកថានេះណារឿងលុយអត់ផងកណាឃើញខ្វះជីវអត់ប្រគេនជីវអាហ្នឹងប៉ុណ្ណឹងមានកថាណាតើតងសកត្រៃគ្មានទេហើយព្រះអង្គសម្ដែងថាត្រូវធ្វើអញ្ចេះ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 បត់ហ្នឹងវារៀបចំមិនបានមិនហ្នឹងគ្មានទេលោកយថាទេបើញោមថាកណាគោះយល់ចឹងដែរណាមិនតែលោកថាដល់ខ្ញុំទៅរកមកខ្ញុំទៅរកសំអាងមកហើយមិនសួរអាត្មាអត់លាក់បាំងទេអាចចំហអាចនិយាយចេញនេះបានសាធារណៈអញ្ចឹងខ្ញុំទៅរកកូពីមកទៅរកមកហេតុផលស្អីបានព្រះថាអញ្ចឹងកន្លែងណាវិញអត់មានទេណាអាត្មាថាអត់មានអញ្ចឹងពូធ្លាប់រៀនមកវាមិនឃើញអញ្ចឹងផងមិនឃើញមានទេពុទ្ធដីកាអានមកអស់មិនឃើញមានក្នុងវិន័យក្នុងប្រសូតនេះមានទេអត់មានជាក្នុងនេះហ្នឹងឯងមិនរៀនទេណារៀនតើមើលអស់ឯងសិភើថាកថាដីកាហ្នឹងក៏មើលអស់មិនឃើញមានទេតែបណ្ឌិតមើលមិនឃើញមានកន្លែងណាអញ្ចឹងព្រមទាំងគិតហេតុផលមិនឃើញមានសោះហើយវាចេះនាំគ្នាទៅអញ្ចឹងវិញឥឡូវនិយាយប៉ុណ្ណឹងខ្ញុំនិយាយប៉ុណ្ណឹងថាថ្ងៃកឋិនតើខ្ញុំកណាទៅធ្វើអីគឺយកសពុតទៅប្រគេនលោកអញ្ចឹងណាប្រគេនលោកឲ្យមកផ្ទះវិញប៉ុន្តែប្រគេនឲ្យត្រូវចេះដើម្បីឲ្យបានចែកទៅជាសពុតកឋិនតើខ្ញុំប្រគេនសងបើខ្ញុំប្រគេនបុគ្គលអាប្រគេនទៅលោកបានទៅលោកទៅអានោះឬរបស់លោកហើយដឹកគុណក្នុងកណាប្រគេនទៅមកត្រៃអានឹងអាអានឹងបានទៅលោកនឹងទៅបើខ្ញុំក៏ថាខ្ញុំកណាប្រគេននឹងមិនមែនឲ្យព្រះអង្គតែឯងណាចង់ឲ្យអង្គផ្សេងផងទៅតាមការចែកណាតើចែកបែបវិន័យរបស់លោកចែកមិនអានឹងត្រូវប្រគេនសងខ្ញុំចូលទៅរកអង្គណាមួយទៅលូនលូនទៅដឹកគុណកេះលោកណាខ្ញុំកណាសូមប្រគេនសម្ពុតនេះដល់សងចប់តែប៉ុណ្ណឹងខ្ញុំស្រួលឡាកថានោះកាន់តាមកណាត់ចឹងទៅពាក់លើស្មាយកបាននេះបើប្រយ័ត្នពេកពូនទាសម័យមុនមានអីរៀបរយអត់ផងជួនកាលកណាត់ទទួលក្បាលចូលទៅវត្តនារីវាទទួលជ្រើតបៃដល់ពេលឃើញលោកអណិតលោកពេកកថាគេហើយក៏ខុចប្រគេនលោកទៅសូមប្រគេនដល់សងនោះងើជាសពុតកថាតែប៉ុណ្ណឹងសប្ងាយនឹងស្អីទេលានេះណោចង់ធ្វើកថាម្ដងទៅមាន100លានបានធ្វើបានហើយកថាវិស្មីបានទៀតអរៃនឹងស្អីអ្នកស្រុកយើងនិយាយញ៉ៃដែរដោយសារតាមសើស្ដាប់គ្នាហ្នឹងនិយាយម្បាណៃធំស្ដាប់មុនគាត់ស្ដាប់គាត់មករកអនាគតចិត្តសិនណាតែអញទៅគប់ចិត្តណាខាងអញគ្នាអញហ្នឹងអញស្ដាប់អាហ្នឹងមិនហៅស្ដាប់ទេពួកគិតយ៉ាងស្រាច់ហ្នឹងគិតយ៉ាងស្រាច់ទៅរកការគប់ចិត្តនិយាយគប់ចិត្តដែរពួកគប់ចិត្តហើយនិយាយគប់ចិត្តដល់ពេលយើងមានអារម្មណ៍អន់ចិត្តនិយាយក៏អន់ចិត្តដែរនិយាយក៏អន់ចិត្តវាអញ្ចឹងនឹងទៅបាញ់ស្មាបានតែនិយាយយ៉ាងដែរខ្លួនឯងវាមិនម៉ត់មកវាមិនល្អស្អីឲ្យគាត់ច្រាស់ខ្លាហើយនិយាយមិនស្ូវព្រោះអញ្ចឹងផងក៏បានតែនិយាយអញ្ចឹងទៅញោមស្ដាប់គាត់ស្ដាប់មិនដឹងធ្វើម៉េច